ទស្សនិកជនខ្ញុំបាទនឹងជម្រាបជូននៅព្រឹត្តិការណ៍ព័ត៌មានជាតិមួយទៀតដែលនិយាយអំពីដើម្បីអបអរសាទរព្រឹត្តិពិធីបុណ្យចម្រើនព្រះជន្មព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាមជ្ឈមណ្ឌលពាណិជ្ជកម្មបឹងបៃតងដែលមានទីតាំងស្ថិតនៅលើផ្លូវនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញបានរៀបចំព្រឹត្តិការណ៍ប្រគំតន្ត្រីរយៈពេល3ថ្ងៃដែលមានការចូលរួមពីសំណាក់តារាល្បីៗប្រចាំព្រះរាជាណាចក្រកម្ពុជាផងដែរព្រឹត្តិការណ៍ពិសេសនេះគឺធ្វើនៅទីតាំងអភិវឌ្ឍថ្មីហើយក៏មានកម្មវិធីលក់ទំនិញការបញ្ចុះតម្លៃនិងការចាប់ឆ្នោតផ្សងសំណាងផងដែរលោកអង្គញាឌីបញ្ញាដែលជាអគ្គនាយកក្រុមហ៊ុន Green Lake Co-LTD បានមានប្រសាសន៍ថាដោយមានការគ្រប់គ្រងពីអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ភាគីពាក់ព័ន្ធក្នុងការអភិវឌ្ឍនៅមូលដ្ឋានដោយផ្អែកលើប្រទេសមានភាពរីកចម្រើនសុខសន្តិភាពព្រមជាមួយសក្តានុពលសេដ្ឋកិច្ចខ្ពស់អត្រាប្រជាជនកាន់តែកើនឡើងនោះលោកនឹងថ្នាក់ដឹកនាំបានសម្រេចចិត្តអភិវឌ្ឍនៅលើទីតាំងដែលមានសក្តានុពលនេះដែលនៅក្នុងនោះផងដែរមជ្ឈមណ្ឌលពាណិជ្ជកម្មបឹងបៃតងមានផ្ទៃដីសរុបចំនួន 30,000 ម៉ែត្រការ៉េមានតូបលក់ចិត្ត1000តូបចែកចេញជាផ្ទះស្នាក់នៅ221ផ្ទះផ្សារបន្លែនិងសាច់46តូបផ្សារអាហារ281តូបនិងផ្សារធំលក់សម្លៀកបំពាក់ចំនួន362តូបផងដែរ